ខ្ញុំឈ្មោះអាឈាវជាបុគ្គលធ្វើការនៅក្រុមហ៊ុនហើយការងាររបស់ខ្ញុំគឺនិយាយពីរឿងការងារអត់សូវពិបាកហ្មងអីដែលពិបាកនោះគឺខ្ញុំស្រឡាញ់គេតើអត់ហ៊ាននិយាយមិនខ្ញុំកំសាអីប៉ុន្តែដោយសារ